លរដ្ឋអាមេរិកដែលចាក់បាក់ហ្វាំងឲ្យអាចចេញទៅក្រៅដោយមិនពាក់ម៉ាស់និយាយតករសុខភាពអាមេរិកនិងលោកប្រធានាធិបតីជូបៃដិនបាននិយាយកាលពីថ្ងៃអង្គារទី27ថាប្រជាជនដែលទទួលថ្នាំបង្ការ COVID-19 ពេញលេញអាចចូលរួមសកម្មភាពនៅខាងក្រៅដូចជាការដើរហើរដោយមិនពាក់ម៉ាស់ប៉ុន្តែនៅតែបន្តលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនៅតែបន្តប្រើម៉ាស់នៅតាមទីសាធារណៈយោងតាមមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺអាមេរិក CDC បានឲ្យដឹងថាការផ្តល់ដំបូន្មានផ្នែកសុខភាពតែត្រូវបានធ្វើបច្ចុប្បន្នភាពគឺមានច្រើនជាងពាក់កណ្ដាលនៃមនុស្សពេញវ័យទាំងអស់នៅអាមេរិកឥឡូវនេះបានទទួលវ៉ាក់សាំងការពារ COVID-19 យ៉ាងតិចលោក Biden បាននិយាយថាដំបូន្មានថ្មីគឺជាលទ្ធផលនៃជំហានដែលប្រទេសនេះបានអនុវត្តដើម្បីប្រយុទ្ធប្រឆាំងនឹងវីរុសនេះលោកប្រធានាធិបតីបាននិយាយថាយើងបានធ្វើឲ្យមានការរីកចម្រើនគួរឲ្យភ្ញាក់ផ្អើលដោយសារតែអ្នកទាំងអស់គ្នាលោកបាននិយាយថាការស្លាប់ក្នុងចំណោមប្រជាជនវ័យចំណាស់បានធ្លាក់ចុះ 80% ដោយសារតែការចាក់វ៉ាក់សាំងកាន់ឡើងប៉ុន្តែនៅពេលធ្វើដំណើរទៅកន្លែងដែលមានពលមនុស្សច្រើនដូចជាព្រឹត្តិការណ៍កីឡាជាដើមគួរតែបន្តប្រើម៉ាស់ការពារខ្លួនមកដល់ពេលនេះការពាក់ម៉ាស់មុខត្រូវបានអ្នកជំនាញអះអាងថាជាវិធីមួយដែលមានប្រសិទ្ធភាពបំផុតក្នុងការគ្រប់គ្រងការចម្លងវីរុសខ្ញុំកក់សេនីអូវីអេខ្មែរសំឡេងនៃសេចក្តីពិត